Welcome to G Wind and No. Hey, welcome to G Wind Channel. យើងបានជួបគ្នាម្ដងទៀតហើយហើយថ្ងៃនេះខ្ញុំមកធ្វើវីដេអូ reaction ទៅមើលតែស្អាតឈឺឈឺនៅក្នុង TikTok ចឹងណាព្រោះថាឥឡូវ TikTok ល្បីហើយតិចអាចច្រើនចឹងយើងចូលទៅមើលទីទៅសម័យខ្លះប៉ុន្តែផ្លៃត្រង់រឿងនេះវាបាន background ខ្ញុំចឹងអូខេឥឡូវខ្ញុំនៅជាកាណាមកអ្នកនេះធុញ background ដែរណាចឹងខ្ញុំនាំអ្នកនេះមក relax នៅជាកាចឹងទៅណាឃើញ account TikTok ខ្ញុំនៅនេះអូខេខ្ញុំជឿអ្នកនរនេះប្រកាសជាលេង TikTok ដែរមិនដឹងថាអត់ទេសម័យនេះហើយម្នាក់មាន TikTok ពេញដៃអញ្ចឹងកុំភ្លេចចូល follow account នេះម្នាក់មួយផងហេខ្ញុំនឹង follow back ទៅអ្នកនរនេះវិញអញ្ចឹងដល់ពេលវេលាដែលយើងចូលទៅមើលស្រីស្អាតអីបាទ So let's go 1 2អូប៉ុន្តែពេលយើងធ្វើ react ពីកូកូក៏មានអីញ៉ាំញើអត់ដំណងមែនេះស្រីស្អាតខោខោអត់ស្អាតមកចាស់ហើយមិនដឹងហើយគេបាយហើយណាបាច់នឹងបាច់ខ្លះអានោះគេបាច់ឆ្លុយហ៎ប៉លីអាយដោអាយដោអាយដោអឺចេះបាត់បីណីយ៉ាងកូនឡយជួយអីយ៉ាកូនកាត់បងកូនខោអូតូហ៎តែយើងមកគ្នាមែនទេណាយយំដាក់លេងសោយទីតកអាចទៅមកទីវើយបាននឹងឡើយ
ឡូណាឡូកាប់រីកាប់រីកាប់រីអញយឺមើប៉ុណ្ណឹងបានណាចាំមិនខ្វល់ចាំមើលតទៀតបងនេះជួយចិត្តម្លែម្នាក់មួយសុខកែម្នាក់មួយខ្ញុំនឹងធ្វើរីអាក់ទៅទៅស្អាតនៅ TikTok នឹងទៀតខ្ញុំរយៈ2វគ្គ4ទៀតតទៀតបងអ្នកឲ្យពេញចិត្តហ្នឹងនេះជាខ្លួនឯងស្រួលទៀតដាក់នេះដាក់ទៀតទៀតមកបាទមកមកហ្នឹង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 មិនដឹងវាទៅដល់ចប់អស់ចំដឹងជួបគ្នាវាវីដេអូក្រោយចំទោះរកមកឆ្កងបាយមិនចប់តែណាស់តន់ចប់ឯងខ្ញុំខលចង់ប្រដាំទៅដល់អ្នកលេង TikTok វិញអស់ហ្នឹងណាលេងសូមឲ្យលេងប្រកបដោយកម្មសិលធម៌ផងកុំលេងក្រក់ក្តីពេកនិយាយពាក្យមិនល្អប្រើពាក្យចំអាចំអងអញ្ចឹងព្រោះថានៅក្នុងមានទាំងក្មេងមានទាំងមនុស្សចាស់មានទាំងប្រសងមានទាំងនេះគប់ទៅធម៌បណ្ដាគឺថាលេងអាហ្នឹងហើយទៅពេលយើងប្រើពាក្យសម្ដីមិនល្អទៅជាពិសេសក្មេងៗច្រើនណាស់លេងនឹងទូទូចណាពេលដែលយើងចឹងទៅក្មេងៗវាចាប់បានហើយវាធ្វើតាមវារៀនតាមវាខូចគូក្បាលក្មេងពោះពាក្យសម្ដីអ្នកខ្លះនិយាយវាមិនល្អខ្លាំងពិបាកទទួលយកហ្នឹងហើយសូមផ្ដាំផ្ញើតែប៉ុណ្្នឹងឯងបាទការជួយការប្រែផងទៅបាទអរគុណច្រើន